អញ្ចឹងពេលនេះ OPPO ទើបតែបញ្ចេញលក់វត្តមានខ្សែស្រឡាយត្រកូល A ចំនួនថ្មី model A54 ជាផ្លូវការនៅក្នុងប្រទេសយើងហើយវាក៏ជាទូរស័ព្ទឆ្លាតដែលទទួលបានការកែប្រែលើចំណុចមួយចំនួនទាំងរចនាបទរូបរាងនិងលក្ខណៈសម្បត្តិដើម្បីឲ្យអ្នកគ្រប់គ្រងក៏ដូចជាអ្នកប្រើប្រាស់កាន់តែពេញចិត្តបន្ថែមហើយបើគិតមកដល់ពេលនេះខ្ញុំក៏បានកាន់តែវាប្រហែលជាជាងកន្លះខែដែរដូច្នេះខ្ញុំនឹងបង្ហាញពីចំណុចបូកដកលើ OPPO A54 ទៅដល់គ្នាយើងរួមជាមួយចំណាប់អារម្មណ៍ផ្ទាល់របស់ខ្ញុំសួស្តីទៅកាន់អ្នកទាំងអស់គ្នាខ្ញុំសានីស្វាគមន៍មកកាន Cambo Report សម្រាប់ OPPO A54 ដែលចេញលក់នេះមានជម្រើសពីរពណ៌ Crystal Black និង Starry Blue ឬហៅឲ្យស្រួលចំណាំគឺខៀវហើយនិងខ្មៅតែវាមិនសុទ្ធចំទេដោយអ្នកទាំងអស់គ្នាបានឃើញស្រាប់អញ្ចឹងតែសម្រាប់ខ្ញុំខ្ញុំចូលចិត្តពណ៌ខ្មៅជាងចំពោះសាច់ដែលវាក្រាលនេះជាប្រភេទរលោងភ្លឺស្រឡះស្អាតជាមួយម៉ូតកាមេរ៉ាបាតតាក់ទាញតែខ្នងវាក៏តាក់ស្នាមរៀមដៃបានល្អដែរបើខ្ជិលសម្អាតយើងអាចពាក់ carefree បន្ថែមតែសម្រាប់ខ្ញុំលាតជាអ្វីដែលខ្ញុំចូលចិត្តតោខ្លួនទូរស័ព្ទនេះវាងាយស្រួលចាប់កាន់នឹងឆុងបញ្ជាដដៃមកខាងជាមួយកម្រាស់ 8.4 មីលីម៉ែត្រនិងទម្ងន់ប្រមាណ192ក្រាមហើយវាក៏នៅតែអាចប្រើ SIM បាន2និងសល់មួយថតសម្រាប់ដាក់ memory បន្ថែមមកផ្នែកខាងក្រោមយើងនៅតែឃើញមានរន្ធដោតកាសរន្ធសាកថ្មប្រភេទ C និង speaker មួយគ្រាប់ដែលជាសម្លេងបានធ្ងន់គួរសមនិងច្បាស់ល្អល្មមអាចស្ដាប់ចម្រៀងឬទស្សនាភាពយន្តកំដរអារម្មណ៍បានឥឡូវជ្រុលជាបង្ហាញដល់ផ្នែកខាងមុខហើយគឺថា OPPO A54 មានអេក្រង់ LCD លាតទំហំ 6.51 inch អាចបង្ហាញរូបភាពក្នុងកម្រិត HD+ ជាមួយខ្នាត aspect ratio 20:9 និងមាន density អេក្រង់269 pixel ក្នុង 1 inch យ៉ាងណាក៏ដោយយើងក៏ទទួលបានការបំពាក់ឡេនទម្លុះអេក្រង់តន់ចំនួន1គ្រាប់ទំហំ 16 megapixel សម្រាប់ថត selfie បានច្បាស់គួរសមនិងថតកាក់ព្រីផ្ទៃខាងក្រោយក្នុងកម្រិតល្អបង្គួរហើយក្រៅពីថតរូបវាក៏មានទូនីតិប្រើសម្រាប់ scan មុខដោះសោដែរតែបើខ្ជិលដោះម៉ាស់ចេញយើងអាចប្រើការ scan ម្រាមដៃនៅផតកន្លែងខាងស្ដាំនេះបានដែលវាសម្គាល់បានរហ័សនិងត្រឹមត្រូវល្អមួយវិញទៀត A54 ក៏មានបំពាក់អាវក្រោះការពារទឹកនិងធូលី IPX4 សម្រាប់ជួយទប់ទឹកសាយឬសំណើមកម្រិតស្រាលបានមកកម្លាំងម៉ាស៊ីន VO the chip MediaTek Helio P35មាន CPU ជាប្រភេទ Octa-Core ក្នុងល្បឿន 2.3 GHz និងបានបំពាក់ RAM ទំហំ 4GB ជាមួយអង្គផ្ទុកទិន្នន័យ 128GB យ៉ាងណាសម្រាប់សាច់ដុំប៉ុណ្ណឹងវាអាចរត់ជាមួយ Game Graphics ធំៗមួយចំនួនក្នុងពេលនេះបានតែជាមួយកម្រិត Setting មធ្យមប៉ុណ្ណោះចំណែកការអូបញ្ជាចិញ្ចូលកម្មវិធីវិញវាក៏មិនសូវមានចំណុចតែកគួរឲ្យកត់សម្គាល់ទេសូម្បីតែតាមអ្នកក៏អូបានមកឆាញ់ដែរតែកុំភ្លេចចុចតាមខ្ញុំផងបើមិនទាន់បានតាមសម្រាប់ប្រព័ន្ធដំណើរការOPPO A54 រត់ដោយ Android 10ចេញពីប្រអប់និងប្រើប្រាស់ស្បែកស្រោប Color OS ចំនួន 7.2 ហើយខ្ញុំក៏បានរៀបចំទំព័រដើមឲ្យស្រឡះស្អាតដែរជាមួយការប្រើរូបភាពឲ្យស្របគ្នាជាមួយឡេនទម្លុះអេក្រង់បែបនេះងាកមកថាមពលថ្ម OPPO នៅតែចិត្តល្អជាមួយការផ្ដល់ទំហំធំ 5000 mAh ម៉ោងដែលទំហំប៉ុណ្នេះវាអាចកំដរការប្រើប្រាស់បែបធម្មតារបស់ខ្ញុំបានក្បែរ2ថ្ងៃតែបើប្រើបែបធ្ងន់ទៅលើបណ្ដាញសង្គមលេងហ្គេមអនឡាញមើល YouTube វាក៏នៅតែស៊ូពីព្រឹកដល់ល្ងាចបាននឹងសល់ទឹកជាង 20% ដែរចំណែកការសាកថ្មវិញយើងទទួលបានដុំកម្លាំង 18 W ពីក្នុងប្រអប់ដែលវាបញ្ជូនថាមពលពី 0% ដល់ 80% ចាយពេលខ្ទង់1ម៉ោងកន្លះចូលមកកាមេរ៉ាខាងក្រោយយើងទទួលបានឡេន AI ចំនួន3គ្រាប់តែគេឌីហ្សាញចេញមកដូច4គ្រាប់អញ្ចឹងប៉ុន្តែវាក៏មើលទៅស្អាតម្យ៉ាងដែរពិសេសគេចែកពណ៌ Zone Flash ឲ្យស៊ីគ្នាជាមួយពណ៌ទូរស័ព្ទហើយសម្រាប់ Lander មានទំហំ 13 Megapixel Aperture 2.2 និង2គ្រាប់បន្ថែម Aperture 2.4 ទំហំ 2 Megapixel ដូចគ្នាមួយជា Macro Lens ប្រើសម្រាប់ថតគៀកវត្ថុតូចៗចម្ងាយ4សង់ទីម៉ែត្រនិងមួយទៀតជា Lens សម្រាប់ថតរូប Bokeh ហើយសមត្ថភាពកាត់តីព្រាលខាងក្រោយរបស់វាក៏ធ្វើការបានល្អគ្រាន់បាដែរចំណែកគុណភាពរូបថតចេញពី Lander វាធ្វើការបានក្នុងកម្រិតល្អបង្គួរពន្លឺស្រូបចូលបានគួរសមទឹកពណ៌ឲ្យបានដិតស្រស់សម្រាប់ប្លង់ពេលថ្ងៃឯកម្រិតដែលនៃមេរែងក៏ធ្វើការបានល្អគួរសមយ៉ាងណាបើថតត្រឹម Zoom 2x សាច់រូបនៅអាចប្រើការបង្ហោះចូលបណ្ដាញសង្គមឬតាមអ្នកបានតែបើឡើងដល់ 5x វានឹងជ្រុះបាត់ទាំងសាច់ម៉ត់និងកម្រិត detail ច្រើនទៅតាមនឹងដែរមកពេលយប់វាអាចធ្វើការបានក្នុងកម្រិតគួរសមមួយល្មមអាចថតមើលបានតែបើថតនៅកន្លែងមានពន្លឺទាបឬងងឹតយើងអាចថតប្រើ Night Mode ជាជំនួយបាន
ហើយសម្រាប់វីដេអូវិញវាអាចថតបានក្នុងកម្រិត 1080 frame ជាមួយលំនឹងទប់បានកូសមទោះមិនល្អពេកតែល្មមអាចមកថតលេងកំសាន្តអូសរេឆ្វេងស្ដាំនិងថតឆ្លាស់លែន zoom បានសរុបមកទាំងនេះជាអ្វីដែលទូរស័ព្ទឆ្លាស់លំដាប់ថវិកាមានតម្លៃខ្លួនខ្ទង់76,000 រៀលឬ189 ដុល្លារអាចធ្វើទៅបានចំណែកឯសមត្ថភាពធ្វើការក្នុងកញ្ចប់ទឹកលុយប៉ុននេះវាក៏មានចំណុចល្អគួរឲ្យចាប់អារម្មណ៍ច្រើនដែរល្មមអាចកាត់កងចំណុចខ្សោយតិចតួចដែលមានលើវាបានតែយ៉ាងណាយើងក៏ទទួលបានទូរស័ព្ទដែលមានកម្លាំងម៉ាស៊ីនល្មមមួយមានរូបរាងទាន់សម័យប្រើឡេនទម្លុះអេក្រង់បំពាក់ថាមពលថ្មប្រើបានយូរនិងមានម៉ូតកាមេរ៉ាទាន់ចំនួនជាមួយសមត្ថភាពធ្វើការក្នុងកម្រិតល្អបង្គូហើយនេះក៏ជាចំណាប់អារម្មណ៍មួយរបស់ខ្ញុំដែរម្យ៉ាងខ្ញុំក៏អាចណែនាំ OPPO A54 នេះទៅដល់អ្នកដែលគាត់មានថវិកាល្មមមិនមានតម្រូវការខ្ពស់តែចង់បានទូរស័ព្ទថ្មីមួយអាចកំដរការប្រើប្រាស់ប្រចាំថ្ងៃនិងមានចំណុចល្អៗមួយចំនួនដូចដែលខ្ញុំបានបង្ហាញរួចមកយ៉ាងណាការសម្រេចចិត្តចុងក្រោយគឺស្ថិតនៅលើខ្លួនអ្នកផ្ទាល់អញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំមានតែប៉ុណ្ណឹងទេយល់ចំណាដែរកុំភ្លេចសរសេរជាមតិយោបល់ដាក់នៅខាងក្រោមផងហើយខ្ញុំនឹងវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីនៅក្នុងវីដេអូក្រោយ។